នឹងជម្រាបសួរទស្សនិកជនជាតិទីគ្រប់នៅពេលនេះដែរនាងខ្ញុំសូមជម្រាបជូននៅសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរបស់ថ្នាក់ដឹកនាំកំពូលកំពូលនៅក្នុងសប្តាហ៍នេះដូចតទៅសូមអញ្ជើញទស្សនិកជនតាមដានទស្សនានៅព្រះរាជសកម្មភាពព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចជាបំពេញព្រះរាជកិច្ចសំខាន់ៗនៅក្នុងសប្តាហ៍នេះដូចតទៅនាសប្តាហ៍នេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានឯយូដំពូវែលអូសូរីអូចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសដែលឯកយូដំត្រូវបានរដ្ឋាភិបាលនៃប្រទេសស៊ីលីតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ស៊ីលីប្រចាំព្រះរាជាណាចក្រកម្ពុជាដែលមាននិវេសដ្ឋាននៅទីក្រុងបាងកកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទាននូវការគាំទ្រយ៉ាងពេញទំហឹងចំពោះការបំពេញបេសកកម្មការទូតរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតនៃប្រទេសស៊ីលីនៅព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យនិងប្រោសព្រះរាជទាននៅសេចក្តីសង្ឃឹមជឿជាក់យ៉ាងមុតមមចំពោះការខិតខំប្រឹងប្រែងបំពេញការងាររបស់ឯកឧត្តមជាអ្នកការទូតដ៏ឧត្តមឧត្តមរបស់ស៊ីលីនៅក្នុងអាណត្តិបំពេញបេសកកម្មរបស់ឯកឧត្តមឯកឧត្តមឯកអគ្គរដ្ឋទូតស៊ីលីក៏បានទូលថ្វាយនូវការបដិញ្ញាចិត្តចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតថានឹងខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តនិងស្មារតីក៏ដូចជាសមត្ថភាពដែលធ្វើយ៉ាងណាឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសទាំងពីរឲ្យមានការរីកចម្រើនស្និទ្ធស្នាលនិងឋិតថេរជានិច្ចនិរន្តររៀងទៅនាសប្តាហ៍នេះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជពិធីយាងសួរសុខទុក្ខនិងប្រោសព្រះរាជទានព្រះរាជអំណោយដ៏ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីជួយសម្រាលនៅទុក្ខលំបាកក្នុងបញ្ហាជីវភាពរបស់ប្រជារាស្ត្ររបស់បងប្អូនកូនចៅរបស់ព្រះអង្គដែលជាព្រឹទ្ធាចារ្យមរតកមនុស្សរស់វីរៈសិល្បករសិល្បករនីមានជំនាញវិជ្ជាជីវៈលើវិស័យវប្បធម៌ដែលភាគច្រើនមានវ័យចំណាស់សរុបចំនួន505នាក់ក្នុងបរិវេណកោះនរាសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់នៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងស្ដេចយាងបំពេញព្រះរាជកិច្ចមនុស្សធម៌ដ៏ឧត្តមឧត្តមនេះជាសក្ខីភាពបង្ហាញឲ្យឃើញថាទុកលំបាករបស់ប្រជារាស្ត្រគឺជាទុកលំបាករបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាអម្ចាស់នៃយើងដែលព្រះអង្គបានបន្តស្នាមព្រះហស្តដ៏ឧត្តមឧត្តមពីសម្ដេចឪសម្ដេចតាសម្ដេចតាទួតដែលព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់នៅគ្រប់ពេលវេលាចំពោះសុខទុក្ខរបស់ប្រជារាស្ត្រ
នាសប្តាហ៍នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមលីឈុលវូអភិបាលខេត្តខ្យុងសាងបុកដូនៃសាធារណរដ្ឋកូរ៉េចូលជួបសម្តេចការគូសំនៅវិមានព្រឹទ្ធសភាឯកឧត្តមអភិបាលខេត្តបានកោតសរសើរពីការចងចាំដ៏ច្បាស់លាស់និងអារម្មណ៍ល្អរីករាយរបស់សម្តេចតេជោដែលបានបង្ហាញថាសម្តេចតេជោមានសុខភាពរឹងមាំណាស់ប្រកបជាមានអាយុយឺនយូរឯកឧត្តមរីករាយនឹងត្រៀមរៀបចំស្វាគមន៍ដំណើរទស្សនកិច្ចរបស់សម្តេចតេជោទៅកាន់ខេត្តខ្យុងសាងបុកដូនាពេលខាងមុខឲ្យបានល្អប្រសើរបំផុតសម្តេចតេជោជាការឆ្លើយតបសូមអរគុណឯកឧត្តមអភិបាលខេត្តចំពោះការពំនាំនៃការសុខសុខទុក្ខរបស់សម្តេចជួនឯកឧត្តមប្រធានាធិបតីនិងសូមអរគុណប្រធានាធិបតីដែលបានទទួលជួបនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាហើយនឹងបន្តជំរុញកិច្ចសហប្រតិបត្តិការដែលមានស្រាប់នាសប្តាហ៍នេះគណៈកម្មាធិការអចិន្ត្រៃយ៍ប្រសិទ្ធភាពនីតិកាលទី5បានរៀបចំកិច្ចប្រជុំក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការអចិន្ត្រៃយ៍ប្រសិទ្ធភាពបានកំណត់យកថ្ងៃពុធទី31កក្កដា2024ដើម្បីប្រជុំប្រសិទ្ធភាពជាវិសាមញ្ញនីតិកាលទី5ដោយមានរបៀបវារៈតែមួយគឺពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើអនុសញ្ញាស្តីពីឯកភាវូបនីយកម្មនៃវិធានមួយចំនួនពាក់ព័ន្ធនឹងការដឹកជញ្ជូនអន្តរជាតិតាមផ្លូវអាកាសនាសប្តាហ៍នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាអនុញ្ញាតឲ្យឯកឧត្តមយូកូកូឡាំងបេសកជនពិសេសរបស់ប្រធានក្រុមប្រឹក្សារដ្ឋបាលរដ្ឋមីយ៉ាន់ម៉ាចូលជួបសម្ដែងការគួសមឯកឧត្តមយូកូកូឡាំងបានថ្លែងអំណរគុណសម្តេចតេជោហើយចាត់ទុកថានេះជាកិត្តិយសដ៏ធំធេងដែលសម្តេចបានអនុញ្ញាតឲ្យចូលជួបសម្ដែងការគួសមឯកឧត្តមចាត់ទុកថាកម្ពុជានិងមីយ៉ាន់ម៉ាមានទំនាក់ទំនងមិត្តភាពអស់រយៈកាលជាច្រើនទសវត្សរ៍មកហើយជាការឆ្លើយតបសម្តេចតេជោបានអរគុណឯកឧត្តមយូកូកូឡាំងដែលបានជម្រាបជូនសម្តេចពីសភាពការថ្មីថ្មីនៅមីយ៉ាន់ម៉ាសម្តេចតេជោបានចែករំលែកនូវបទពិសោធន៍របស់កម្ពុជាក្នុងការដោះស្រាយវិបត្តិនយោបាយនាពេលកន្លងមកក្នុងការបញ្ចប់សង្គ្រាមការចរចានានាដែលឈានដល់ការទទួលបាននូវសុខសន្តិភាពមកដល់សប្តាហ៍ថ្ងៃនេះនាសប្តាហ៍នេះព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានបើកសម័យប្រជុំវិសាមញ្ញនីតិកាលទី5ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសមាជិកព្រឹទ្ធសភាមានវត្តមានចំនួន56រូបអង្គប្រជុំដំណើរការដោយមានរបៀបវារៈតែមួយគឺពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើអនុសញ្ញាស្តីពីឯកភាវូបនីយកម្មនៃវិធានមួយចំនួនពាក់ព័ន្ធនឹងការដឹកជញ្ជូនអន្តរជាតិតាមផ្លូវអាកាសអង្គប្រជុំព្រឹទ្ធសភាបានអនុម័តយល់ព្រមលើរបៀបវារៈដោយទទួលបាន56សំឡេងជាបន្តទៅទៀតនេះសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនានៅសកម្មភាពសម្ដេចមហារដ្ឋសភាធិការធិបតីខុនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលមានសកម្មភាពសំខាន់ៗនៅក្នុងសប្តាហ៍នេះដូចតទៅ
នាសប្តាហ៍នេះសម្តេចមហារដ្ឋសភាធិការធិបតីឃូនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវ Florida and Camille Pimayo ឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានរដ្ឋសភាភាគីទាំងពីរបានធ្វើការជាមួយគ្នាជាបន្តបន្ទាប់ប៉ុន្តែមិនទាន់បានចុះអនុស្សរណៈអ្វីឡើយទេដែលកាលពីពេលថ្មីៗនេះសហភាពកម្ពុជាវៀតណាមថៃបានចុះអនុស្សរណៈជាមួយគ្នាក្នុងការធ្វើកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅសម្ដេចប្រធានរដ្ឋសភាសង្កឹមថានៅពេលខាងមុខស្ថាប័ននីតិបញ្ញត្តិនឹងមានការចុះអនុស្សរណៈយោគយល់គ្នាក្នុងការពង្រឹងទំនាក់ទំនងជាមួយគ្នាដើម្បីធ្វើការផ្លាស់ប្ដូរនិងចែករំលែកបទពិសោធន៍រៀនសូត្រពីគ្នាមន្ត្រីទូរទស្សនិកជនតាមដានទស្សនានៅសកម្មភាពរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានសកម្មភាពសំខាន់ៗនៅក្នុងសប្តាហ៍នេះដូចតទៅនាសប្តាហ៍នេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនៃជំនួបជាមួយនឹងឯកឧត្តមលីឈុលវូអភិបាលខេត្តខ្យុងសាងប៊ូឌូនៃសាធារណរដ្ឋកូរ៉េបានអបអរសាទរការដំឡើងកម្រិតទំនាក់ទំនងរវាងកូរ៉េនិងកម្ពុជាទៅជាភាពជាដៃគូយុទ្ធសាស្ត្រដែលនេះបញ្ជាក់ឲ្យកាន់តែច្បាស់អំពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ស្អិតរមួតរវាងប្រទេសទាំងពីរសម្ដេចធិបតីនិងឯកឧត្តមអភិបាលខេត្តក៏បានពិភាក្សាគ្នាអំពីការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យវិនិយោគទេសចរនឹងការតបជាប់រវាងប្រជាជននិងប្រជាជនការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈសុខាភិបាលព្រមទាំងចែករំលែកនៅបទពិសោធន៍ជោគជ័យក្នុងការអនុវត្តនៅគម្រោងភូមិថ្មីនៅកូរ៉េសម្ដេចធិបតីក៏បានគូបញ្ជាក់ពីគោលការណ៍និងគោលនយោបាយក៏ដូចជាយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការបង្កើតបរិយាកាសអំណោយផលដល់ការវិនិយោគនៅកម្ពុជាព្រមទាំងបានលើកទឹកចិត្តឲ្យឯកឧត្តមអភិបាលខេត្តបន្តផ្សព្វផ្សាយសក្តានុពលសេដ្ឋកិច្ចវិនិយោគនៅកម្ពុជាមានសប្តាហ៍នេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនៃជំនួបជាមួយឯកឧត្តមចនខេស៊ីលីប្រធានប្រតិបត្តិនៃតំបន់រដ្ឋបាលពិសេសហុងកុង HKSAR សម្តេចធិបតីនិងឯកឧត្តមចនខេស៊ីលីក៏បានពិភាក្សាអំពីការបន្តជំរុញការពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងតំបន់រដ្ឋបាលពិសេសហុងកុងលើវិស័យសក្តានុពលជាច្រើនមានជាអាទពាណិជ្ជកម្មវិនិយោគហិរញ្ញវត្ថុធនាគារបច្ចេកវិទ្យាសេដ្ឋកិច្ចឌីជីថលទេសចរការអប់រំនិងការតភ្ជាប់ប្រជាជននិងប្រជាជនរួមទាំងការពិនិត្យលទ្ធភាពបង្កើនចំនួនជើងហោះហើរត្រង់ពីហុងកុងមកខេត្តសៀមរាបរបស់កម្ពុជាសម្ដេចធិបតីបានគូបញ្ជាក់ពីគោលនយោបាយនិងយន្តការនានារបស់រាជរដ្ឋាភិបាលក្នុងការបង្កើតនិងបង្កើនបរិយាកាសអំណោយផលនិងការលើកទឹកចិត្តដល់ការវិនិយោគនៅកម្ពុជាមានសប្តាហ៍នេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនៃជំនួបជាមួយឯកឧត្តម
សាយសនាខុតពុធុនអគ្គរដ្ឋអញ្ញានៃអយ្យការប្រជាជនកម្ពុជានៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវក្នុងឱកាសដើម្បីពង្រឹងនិងពង្រីកនៃកិច្ចសហប្រតិបត្តិការជាមួយនឹងមហាអយ្យការអមតុលាការកម្ពុជានៃព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវជាការឆ្លើយតបសម្ដេចធិបតីបានគូបញ្ជាក់អំពីទំនាក់ទំនងដ៏ល្អនិងមិត្តភាពដ៏យូរអង្វែងរវាងកម្ពុជានិងឡាវព្រមទាំងបានវិតម្លាយខ្ពស់ចំពោះការរីកចម្រើននៃកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសទាំងពីរកម្ពុជាឡាវសម្ដេចធិបតីបានអបអរសាទរចំពោះលទ្ធផលដែលទទួលបានពីការរួមចំណែកនៅកិច្ចគាំទ្រកិច្ចសហការជាមួយប្រទេសទាំងពីរឲ្យកាន់តែរឹងមាំនិងរីកចម្រើនបន្ថែមទៀតសម្ដេចធិបតីបានលើកទឹកចិត្តឲ្យមានការបន្តកិច្ចសហការរវាងស្ថាប័នអនុវត្តច្បាប់រវាងប្រទេសទាំងពីរនាសប្តាហ៍នេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាការងារជាមួយឯកឧត្តមសេនីយ៍ឯករ៉យអឹមហ្គាលីដូមេបញ្ជាការកងទ័ពជើងគោកនៃសាធារណរដ្ឋហ្វីលីពីននៅក្នុងជំនួបនេះបានបង្ហាញពីការរីកចម្រើនប្រកបដោយផ្លែផ្កានៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកងទ័ពនិងប្រទេសហ្វីលីពីននិងកម្ពុជាសម្ដេចធិបតីនិងឯកឧត្តមមេបញ្ជាការកងទ័ពជើងគោកក៏បានពិភាក្សាផ្លាស់ប្តូរយោបល់លើការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងគោកនៃប្រទេសទាំងពីរឲ្យកាន់តែរឹងមាំថែមទៀតតាមរយៈការបន្តការវឹកវើរួមគ្នាការបណ្ដុះបណ្ដាលធនធានមនុស្សការចែករំលែកព័ត៌មានការផ្លាស់ប្តូរបទពិសោធន៍ពិសេសការប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មបច្ចេកវិទ្យាការពង្រឹងសមត្ថភាពការត្រៀមលក្ខណៈក្នុងការចូលរួមប្រតិបត្តិការជួយសង្គ្រោះនៅពេលមានគ្រោះមន្ត្រាយការផ្តល់ជំនួយមនុស្សធម៌ក៏ដូចជាការជំរុញឲ្យមានកិច្ចសហប្រតិបត្តិការរវាងអង្គភាពនិងអង្គភាពនៃកងទ័ពជើងគោកប្រទេសទាំងពីរនាពេលអនាគតប្រិយមិត្តទូរទស្សនិកជនជាទីគោរពសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរបស់ថ្នាក់ដឹកនាំកម្ពុជាដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចាប់តាំងពីនេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅសរុបព្រឹត្តិការណ៍អន្តរជាតិវិញម្ដងខណៈនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា